ខ្ញុំសូមអញ្ជើញតសបារមីថែទឹកថែដីប្រៃប្រឹងសាអីសៃតណារង្ខេតាអន្ថាទិសាមហាទេជោនិមន្តអីសៃនិមនិរតពនពនបានបាំងខាងទៅបងចង់ក្រំភាវនីក្រមលុកពងដោយព្រះពុទ្ធោត្រង់ញាណីអរន្ធនីសេកាល័យកតត្រង់គង់នេរតក្រមលំជ្រៃថែទៅអាគ្នេរេរំបីរំពឹងជោគជ័យព្រះតីបណ្ឌនិមន្តអីសៃនិមង្គលថែធនចាក្រទៅតាសិនគង់ក្រោមលំព្រេងពោះចៅឆ្អិននៅក្បែរខែតខណ្ឌស្រាបោការណីអរន្ធនីអិសៃកសបាមុនីសាសិតរន្ធេតនិរដីគង់ក្រោមកបាចាបាលីសំសັດសួស្ដីក្រៃពព្រំមេខាមុនីរតនាធិរមលោកគង់ប្រថាប់មលំជ្រៃក្រំឡាយរិទ្ធផ្សាពើទៅបច្ចំព្រះត្រាញោញឹមពព្រឹមជាប់និមន្តអីសៃសសមេធំអង្អាគេនេតរីណវេចប់ចង់ក្រំនៃក្រមតាមទន្លាប់ខែទើពីយប់បានស្ងំល្អព
ុនលៃកើតដីអីសៃសិតត្រង់កាន់តួសពិតណារិណារេចធក្រៅមនុបនៃដើមផ្លើនាងល្អថែទើអត់ដបវថានព្រះគ្រើអីសីលបីមានជោគក្រុមក្រសាន់លោតើអីសានក្រោមលុំស្រុកគុំសងរួមប្រាណនេះមុនសពឋានអបារមី